សួស្តីបងប្អូនទាំងអស់គ្នាមកបេះខ្វាត់បងប្អូនមកបេះខ្វាត់នេះបងប្អូនខ្វាត់យ៉ាងបេះយ៉ាធ្វើមកជូអូយធំធំមកបងប្អូនតែបេះដល់កពុះពុះពេកណោះច្រើនណាបងប្អូនណានេះទៀតបេះបានតែមួយបងប្អូនណាឲ្យខ្ពស់ពេកហើយឥឡូវយើងទៅបេះមកកាក់ម្ដងបងប្អូនទៀតដើម្បីធ្វើនេះបងប្អូននេះបេះមកមួយចកនេះបងប្អូនបានហើយមកកាក់ហ្នឹងហើយខ្វាត់យើងនេះយ៉ានេះមកកាក់ហើយខ្វាត់ហើយយើងបន្តទៅបេះតវ៉ៃទៀតបងប្អូនទៅមើលសិនមានផ្លែអត់តវ៉ៃនេះហៅមើលផ្លែទៅសិនបងប្អូនអូនអើយផ្លែខ្ពស់ហ่ะនេះបេះបានហើយវាខ្ពស់បានមួយហ្នឹងបាត់មកយើងទៅបេះមួយនេះទៀតនេះអាមួយនេះមិននេះបាទនេះបងប្អូនបានហើយនេះតវ៉ៃមួយទៀតបានហើយអានេះយើងទុកធ្វើគេហៅចាប់ឆៃមជូរបងប្អូននេះនេះបងប្អូនដល់វគ្គចិត្តសម្អាតសពុកវាចិត្តមកកាក់តវ៉ៃហើយពុះខ្វាត់ពុះអីចឹងណាអានេះខ្វាត់វារៀងបវៈយកសពុកចឹងនេះតែសារវារៀងហឹងចឹងណាបងប្អូនសពុកវាយើងនិយាយកាប់កាប់វាយកសពុកចេញឲ្យស្អាតចឹងទៅហើយតមកយើងយកវាទៅលាងទឹកឲ្យស្អាតលាងមកទឹកពីទឹកអីចឹងណាបងប្អូនហើយអានេះបន្ទាប់ពីការលាងសម្អាតយើងមកទឹកពីទឹកហើយយើងចាប់ផ្ដើមហាន់វាឲ្យស្អាតបងប្អូនហាន់ជាពិសេសហាន់ស្ដើងស្ដើងណាបងប្អូនខ្លះបងប្អូនបន្ទាប់ពីការហាន់ស្ដាងស្ដាងហើយអស់ហើយយើងចាប់ដាំលីងអំបិលលីស្ករលីខ្នុរយ៉ាងតិចណាបងប្អូនហើយសម្រាប់អំបិលដាក់បន្តិចបានទេបងប្អូនមកកុំតិចពេកកុំច្រើនពេកហើយបន្ទាប់មកតែស្ករយើងដាក់រៀងច្រើនតិចទេណាដែលសារតែស្ករហ្នឹងដាក់រៀងច្រើនទៅវារៀងឆ្ងាញ់នៃសារពីកាត់ជាតិចោតរបស់ខ្វាត់បានដែរចឹងណាបងប្អូនហើយបន្ទាប់មកយើងថែមជាមួយនឹងម្សៅស៊ុបខ្នុរតែបន្តិចបានទេដើម្បីវាចាប់ជាតិហើយយើងក្រឡុកវាហើយសម្រាប់មជូរក្រឡុកនេះយើងទុកកាន់តែយូរកាន់តែឆ្ងាញ់នៃសារវាចូលជាតិដល់បងប្អូនហើយពិសេសកុំភ្លេចណាបងប្អូនហាន់វាបើសិនជាបងប្អូនអាចហាន់វាឲ្យស្ដើងស្ដើងខ្លាំងមែនទែនអាហ្នឹងហៅថាចូលជាតិឆ្ងាញ់អញ្ចឹងបន្ទាប់មកយើងទុកវាមួយសន្ទុះសិនណាបងប្អូនដើម្បីវាចូលជាតិណាយើងភ្លក់ទៅល្មមហើយយើងទុកវាទៅតោះមកយើងអាចញ៉ាំបានជំរាបសួរបងប្អូនទាំងអស់គ្នាអូយសម្អាតនេះបងប្អូនអាខ្វាត់ហើយជាមួយតវ៉ៃព្រឹកមិញខ្ញុំដើរបេះហ៎អីខ្វាត់ទេខ្វាត់នេះរាងចាស់ហើយបេះបងមិញណាអ
ញ្ញាលោកយំអញ្ចឹងហើយយើងហូបផ្លែឈើបែបធម្មជាតិអញ្ចឹងទៀតណារំសាយអារម្មណ៍បានមួយបែបដែរបងប្អូនអានេះខ្វាត់បងប្អូនខ្វាត់ញ៉ាំបែបហ្នឹងមិនណាបន្តែខ្វាត់នេះអត់ស្អុយតន់ចាស់ខ្លាំងទេដល់ពេលចឹងទៅដាក់មករៀងអ៊ូលអញ្ចឹងតោះតែយើងដាក់ជាមួយមកកាក់អបទៅវាទៅអ៊ូលណាយើងមកសាក់តបាយមួយបងប្អូនហើយនេះតបាយខ្វាត់មិនរៀងអ៊ូលបន្តិចបងប្អូនអ្នកខ្លះញ៉ាំតែមិនស្រួលនឹងអ៊ូលណែនប៉ែហ្មងតបាយនេះឆ្ងាញ់នេះនៅក្រុមដាំតបាយមកបងប្អូនអ្នកអញ្ចឹងវីដេអូមានតែប៉ុណ្្នេះទេបងប្អូនជម្រាបលា